ថ្ងៃនេះគឺជាថ្ងៃទី1ហើយដែលនាងខ្ញុំសម្រេចចិត្តចាទៅផលិតអាឡែស៊ីមិនអាឡែស៊ីដែលសារប្រើផលិតផលខុសទេគឺអាឡែស៊ីជាមួយនឹងធម្មជាតិដូចជាលំអងផ្កាឬមួយក៏ស្មៅអីផ្សេងផ្សេងអញ្ចឹងណាបងប្អូនចាគឺគេមកហ្នឹងគឺគេបតក់អាជាតិលំអងហ្នឹងនៅលើដៃយើងចំនួន13ចា13ដំណក់ហើយបន្តមកគឺគេយកមកចូលទូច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 យកមកចាក់កន្លែងដែលគេបតក់ហ្នឹង13ដងហើយឃើញស្បែកកន្លែងណាដែលវាលោតឡើងក្រហមឡើងប៉ោងហ្នឹងគឺមានន័យថាយើងអាឡែស៊ីជាមួយអាហ្នឹងឯងហើយឃើញថាខ្ញុំអាឡែស៊ីហ្នឹងគឺជាមួយនឹងដើមឈើនៅជុំវិញតែខ្ញុំនឹងទាំងអស់តែម្ដងហ៎បងប្អូនសត្វសឹងតែជាដើមដែលមានលំអងឃើញទេបងប្អូនកន្លែងកទួលកទួលហ្នឹងគឺយើងអាឡែស៊ីជាមួយណាបើថាកន្លែងណាគេចាក់ហើយវាអត់ហើមវាអត់អីគឺអាហ្នឹងយើងអត់អាឡែស៊ីជាមួយទេហើយបងប្អូនមើលស្បែកខ្ញុំគឺថាល្មោះហើយឡើងក្រហមពេញមុខពេញភ្នែកចឹងតែម្ដងគឺពិបាកវេទនាមែនទែនខ្ញុំមកបងប្អូនឆ្នាំនេះគឺពិបាកមែនទែនហើយខ្ញុំធ្លាប់តែមានស្បែកមុខមួយដែលថាស្អាតអលោងអីចឹងណាប៉ុន្តែនៅពេលដែលចូលដល់រដូវនេះបងប្អូនអើយគឺអាឡែស៊ីយកតែម្ដងហើយមិនមែនអាឡែស៊ីត្រឹមតែយើងដកដង្ហើមរួចឬមួយក៏យើងផ្ដាសាយហៀសបោលំអស់ភ្នែកទេអាឡែស៊ីលើកនេះគឺរោលមកដល់មុខខ្ញុំទៀតអញ្ចឹងបានគេថាអាឡែស៊ីលំអងផ្កាហ្នឹងមួយឆ្នាំគឺខ្លាំងជាងមុនបន្តិចមួយឆ្នាំគឺខ្លាំងជាងមុនបន្តិចអញ្ចឹងណាអញ្ចឹងឆ្នាំនេះគឺខ្ញុំខ្លាំងជាងឆ្នាំមុនមែនដោយសារតែវាឡើងរោមកដល់មុខនឹងឯងដូចបងប្អូនឃើញពីដើមវីដេអូអញ្ចឹងគឺមានហើមភ្នែកក្រហមមុខក្រហមអីហើយស្បែកយើងអាចស្ងួតក្រៀមអីចឹងទៅប៉ុន្តែឥឡូវហ្នឹងគឺពេទ្យគាត់បានចេញថ្នាំក៏ដូចជាក្រែមលាបកន្លែងណាដែលយើងរោលលំអស់ពីលំអងផ្កានឹងហើយបងប្អូនអើយហើយខ្ញុំទៅតែបានប្រើបានមួយថ្ងៃទេហើយជំងឺអាឡែស៊ីលំអងផ្កាអីហ្នឹងគឺនៅពេលដែលផុតរដូវនេះទៅគឺស្បែកមុខក៏ដូចជាដកដង្ហើមអីហ្នឹងគឺធម្មតាវិញហើយបងប្អូនចាអត់មានអីប៉ះពាល់តិចទេហើយនឹងខ្ញុំបានពិភាក្សាជាមួយដុកទ័រខាងផ្នែកស្បែកដែរគាត់ថាបើសិនជាយើងចង់ជាជំងឺអាឡែស៊ីហ្នឹងគឺយើងត្រូវចាក់ថ្នាំចាមួយអាទិត្យម្ដងរយៈពេល4អាទិត្យហើយបន្តមកទៀតគឺយើងត្រូវចាក់ថ្នាំមួយខែម្ដងរយៈពេល3ឆ្នាំបើយើងអាចជាដាច់ពីអាឡែស៊ីលំអងផ្កាអីអស់ហ្នឹងបងប្អូនហើយឥឡូវនេះនាងខ្ញុំកំពុងតែនៅក្នុងការពិចារណានៅឡើយពីព្រោះអីខ្ញុំគិតថាយើងវាចាក់ថ្នាំហ្នឹងវាច្រើនដែរបងប្អូនមួយអាទិត្យម្ដង4អាទិត្យហើយមួយខែម្ដងរយៈពេល3ឆ្នាំទៀតអញ្ចឹងទៅសម្រាប់ខ្ញុំគឺវារៀងយូរដែរហើយខ្ញុំគិតថាបើសិនជាខ្ញុំនៅតែបន្តអាឡែស៊ីបែបនេះប្រហែលជាយើងគិតថាយើងធ្វើមិនដើម្បីយើងបានធូរស្រាលជាងនឹងអីចឹងណាហើយនាងខ្ញុំក៏សូមអរគុណបងប្អូនដែលតែងតែផ្ដល់ជាយោបល់សម្រាប់នាងខ្ញុំកន្លងមករឿងអាឡែស៊ីនេះចាអរគុណជម្រាប